បាទទូរទស្សនិកជនជាទីគោរពលោកអ្នកប្រកាសជាធ្លាប់បានជ្រាបជាហោហែមកហើយអំពីព័ត៌មាននៃការសាងសង់ព្រះពុទ្ធបដិមាកម្ពស់108ម៉ែត្រដែលស្ថិតនៅលើកំពូលភ្នំបូកគោបាទគម្រោងនោះគឺឥឡូវនេះគឺនៅក្រោយខ្នងខ្ញុំបាទនោះបាទគឺនៅក្រោយខ្នងខ្ញុំបាទនោះគឺថាឥឡូវនេះកំពុងតែសាងសង់បាទក្រមការងារក្រមស្ថាបត្យករវិស្វករនឹងកំពុងតែមមាញឹកក្នុងការសាងសង់ហើយគម្រោងនៅពីក្រោយខ្នងនោះគឺជាការសាងសង់បាឡាំងបាទគឺជាការសាងសង់បាឡាំងរបស់ព្រះពុទ្ធអង្គកម្ពស់108ម៉ែត្រនោះដើម្បីជ្រាបច្បាស់ថានៅទីនេះមានគម្រោងអ្វីខ្លះក្នុងការសាងសង់ក្រៅតែអំពីព្រះពុទ្ធបដិមាកម្ពស់108ម៉ែត្រនោះទៅសូមស្ដាប់ការលើកឡើងបន្តិចរបស់លោកព្រីងសាវុធតំណាងឲ្យក្រុមការងារឬគណៈកម្មការសាងសង់ព្រះពុទ្ធបដិមានៅទីនេះយើងចាប់ផ្ដើមសាងសង់មកពីខែ9ឆ្នាំ2023បាទលោតមកដល់ពេលនេះគឺយើងមានរយៈពេលជិត1ឆ្នាំហើយបាទហើយការសាងសង់គឺដោយរូបនៅខាងក្រោយនឹងគឺបានប្រមាណ 30% ហើយតិចទៀតគឺយើងនឹងចាប់ផ្ដើមមានពុំចាក់ចេញជារូបរាងព្រះអង្គចេញមកតែម្ដងហើយការសាងសង់នេះគឺយើងសាងសង់កម្ពស់108ម៉ែត្រមានន័យថាជាពុទ្ធបដិមាមួយដែលខ្ពស់ជាងគេនៅក្នុងអាស៊ីអាគ្នេយ៍ហ្នឹងពេលវេលាគឺយើងអត់ទាន់អាចកំណត់ទេគ្រាន់តែថាខ្ទង់រយៈពេល3ឆ្នាំ4ឆ្នាំឬក៏អាចលើសនឹងតិចតួចទៅតាមអាកាសធាតុនៅលើទីនេះគម្រោងនៃការចំណាយហ្នឹងគឺគម្រោង60លានដុល្លារអាចលើសជាងហ្នឹងទៅទៀតអាស្រ័យទៅលើការរៀបចំបរិវេណជុំវិញព្រោះអីយើងគិតទៅបរិវេណជុំវិញព្រះអង្គហ្នឹងគឺជិត100ហិកតាជុំវិញនឹងទាំងអស់ហើយនៅក្នុងនោះគឺយើងមានការរៀបចំជាមជ្ឈមណ្ឌលពុទ្ធសាសនាក៏ដូចជាពីប្រវត្តិរបស់ព្រះពុទ្ធមានន័យថាចាប់ផ្ដើមពីបដិសន្ធិរហូតដល់ត្រាស់ដឹងរហូតដល់បានចូលបរិនិព្វានទៅវិញអញ្ចឹងគឺពាក់ព័ន្ធជាមួយនឹងពុទ្ធសាសនាគឺមាននៅទីនេះទាំងអស់មានន័យថាយើងមានសួនមួយផ្នែកនៃប្រវត្តិរបស់ព្រះពុទ្ធនឹងព្រះអង្គគឺយើងរៀបចំ84,000អង្គនៅក្រោមខឿនរបស់ព្រះអង្គធំនឹងគឺយើងអាចបើកឲ្យពុទ្ធបរិស័ទគាត់អាចចេញថវិកាក៏ដូចជាបច្ច័យដើម្បីចូលរួមក្នុងការកសាងសួននឹងហើយយើងដាក់ឈ្មោះយើងគឺជាម្ចាស់នៃការកសាងសួននឹងភ្ជាប់និស័យជាមួយនឹងព្រះពុទ្ធបរិមាកម្ពស់108ម៉ែត្រនឹងម្យ៉ាងទៀតលោកអ្នកពុទ្ធបរិស័ទក៏អាចចូលរួមបាទចូលរួមសាងសង់ចូលរួមជាបច្ច័យក្នុងការសាងសង់ព្រះពុទ្ធបដិមានេះក្តីក៏ដូចជាចូលរួមជាវនៅព្រះពុទ្ធអង្គតូចៗដើម្បីតម្កល់នៅទីនេះអមជាមួយនឹងព្រះពុទ្ធបដិមាអង្គធំនេះដែរហើយលោកអ្នកក៏អាចឆ្លាក់ឈ្មោះបាទលោកអ្នកក៏អាចឆ្លាក់ឈ្មោះខ្លួនឯងផ្ទាល់ឬក៏ឈ្មោះរបស់លោកអ្នកមានគុណឬក៏លោកអ្នកណាក៏ដោយដែលលោកអ្នកគោរពស្រឡាញ់ពេញចិត្តនិងមានបំណងចង់ឲ្យមានឈ្មោះនៅទីនេះពីខ្ញុំខុនសខៀង PNN រាយការណ៍ពីការដ្ឋានសាងសង់ព្រះពុទ្ធបដិមាកម្ពស់108ម៉ែត្រដែលស្ថិតនៅលើកំពូលភ្នំបូកគោក្រុងបូកគោខេត្តកំពត